សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងរៀនទាក់ទងជាមួយនឹងរបៀបនៃការដាក់ Inner Shadow នៅក្នុងកម្មវិធី Adobe InDesign សម្រាប់បងប្អូនដែលមិនទាន់បានជួយចុច Subscribe សូមជួយចុច Subscribe ក៏ដូចជាចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីការចែករំលែកការប្រើប្រាស់កម្មវិធី Adobe InDesign អូខេអញ្ចឹងឧទាហរណ៍ខ្ញុំបានធ្វើការបង្កើតជា star មួយដើម្បីធ្វើការដាក់ Inner Shadow អញ្ចឹងត្រូវយល់ថាតើអ្វីទៅគឺជា Inner Shadow Inner Shadow នឹងគឺជាការដាក់ស្រមោលនៅខាងក្នុង object មានន័យថាមួយទៀតគឺដាក់នៅខាងក្រៅរីឯ Inner គឺដាក់នៅខាងក្នុងអញ្ចឹងឧទាហរណ៍ថាផ្កាយមួយនេះពេលយើងពិនិត្យមើលយើងបានធ្វើការដាក់ស្រមោលដោយស្រមោលនឹងគឺវា effect ចូលមកក្នុង object របស់យើងអូខេអញ្ចឹងឥឡូវខ្ញុំធ្វើការដោះវាសិនអញ្ចឹងខ្ញុំគ្រាន់តែ click លើវាមកចូលមកកន្លែងនេះអូខេខ្ញុំ click សញ្ញាធុងសំណាញ់ដើម្បី remove វាអូខេពេលណាយើង remove វាមកយើងឃើញ object នេះគឺទទេអត់មានដាក់ effect ទេអញ្ចឹងបន្តមកទៀតគឺយើងត្រូវការដាក់វាអញ្ចឹងយើងគ្រាន់តែធ្វើការ click លើវាហើយ right click យកពាក្យថា effect នេះហើយយើងយកពាក្យថា Inner Shadow កាលពីមេរៀនមុនគឺយើងបានរៀនទាក់ទងជាមួយនឹងការdrop shadow អាហ្នឹងគឺប្រើដើម្បីធ្វើការដាក់ស្រមោលនៅខាងក្រៅរីឯ Inner Shadow គឺដាក់នៅខាងក្នុងអញ្ចឹងយើង click លើវាមកអូខេអញ្ចឹងគឺវាបើកផ្ទាំងមួយយើងហើយសម្រាប់ option ឬក៏ជំរើសដែលយើងធ្វើការដាក់ហ្នឹងគឺវាស្តៀងជាមួយនឹង drop shadow កាលពីមេរៀនមុនអញ្ចឹងដែរអូខេអញ្ចឹងកន្លែងនេះគឺជាកន្លែងblending នេះជាកន្លែងដែលសម្រាប់ធ្វើការលាយបញ្ចូលគ្នារវាងពណ៌របស់ស្រមោលជាមួយនឹងពណ៌របស់ object អញ្ចឹងបងប្អូនយកមួយណាក៏បានឥឡូវខ្ញុំយក normal អូខេអញ្ចឹង normal គឺវាចេញពណ៌នេះវាចេញពណ៌អញ្ចឹងនេះសារតែយើងដាក់ពណ៌វាពណ៌ខ្មៅឬពណ៌សនេះអូខេវា effect អញ្ចឹងមកខ្ញុំចុច OK ទៀតអានេះគឺជា opacity គឺជាកម្រិតភាពច្បាស់អញ្ចឹងបើយើងដាក់ភាគរយកាន់តែខ្លាំងអញ្ចឹងស្រមោលហ្នឹងវាកាន់តែច្បាស់ឲ្យយើងបន្តមកទៀតគឺជា distance គឺជាចម្ងាយពីស្រមោលនេះពីអាជាយនៃ object ហ្នឹងដើម្បីជះវាមកខាងក្នុងហ្នឹងយើងចង់បានវានេះគឺវា distance 6 mm គឺវាវែងវាឆ្ងាយជាយើងអាចសារ៉េវាបន្តមកទៀតគឺជា angle ហ្នឹងគឺជាមុំអញ្ចឹងយើងមើលនេះអានេះគឺជាមុំប្រឆិតអញ្ចឹងគឺវាចេញពណ៌មកតាមទិសដៅមុំរបស់យើងអាច click សារ៉េវានេះសារ៉េមកខាងក្រោមខាងឆ្វេងខាងស្ដាំខាងលើខាងក្រោមទៅតាមមុំហើយមួយទៀតគឺតកតងជាមួយនឹង x offset ហើយនឹង y offset អាហ្នឹងគឺជាទីតាំងរបស់ស្រមោលយើងអាចសារ៉េវាបានអញ្ចឹងយើងដឹងថា x គឺសារ៉េតាមទិសដៅផ្ដេក y តាមទិសដៅបញ្ចូលអញ្ចឹងបងប្អូនអាចសារ៉េវាអូខេហើយបន្តមកទៀតនៅខាងនេះគឺជាសាយហ្នឹងគឺជាកម្រាស់ឥឡូវខ្ញុំបន្ថយនេះបន្តិចឲ្យស្រួលមើលអូខេអានេះខ្ញុំដាក់ពណ៌ខ្មៅទៅដើម្បីអូខេអញ្ចឹងហើយបន្តមកទៀតខ្ញុំដូរចុចអូខេខ្ញុំដូរនេះយក multiply វិញហើយវាលាយបញ្ចូលគ្នាអូខេបន្តមកទៀតគឺយើងចូលមកកន្លែងនេះគឺជាសាយហ្នឹងអាហ្នឹងគឺជាកម្រាស់ស្រមោលនេះយើងចង់ឲ្យវាមើលទៅវារៀងឆ្ងាយពីគ្នាវា frill នេះឃើញចឹងបើសិនមកយើងដាក់វាឆ្ងាយអានេះវានៅជាប់ជាមួយនឹង object កែមួយ object ហ្នឹងគឺវារៀងវាក្រាស់មកបន្តមកទៀតគឺវារៀងស្រាលមកវិញអញ្ចឹងយើងអាចធ្វើការតម្លើងលើអានេះតម្លើងលើ opacity បន្តមកទៀតតកតងជាមួយនឹងនេះហៅ chop ហ្នឹងវាគ្រប់គ្រងទៅលើកម្រិតពណ៌ដែលអត់ត្រូវស្រមោលខ្លាំងនេះអញ្ចឹងយើងអាចសារ៉េវាបានបើយើងទាញវាខ្លាំងមកគឺវាចាប់ច្បាស់យើងអញ្ចឹងយើងអាចសារ៉េវាទៅតាមអ្វីយើងចង់បានហើយនេះគឺ noise ហ្នឹងគឺជាចំណុច blur នៃស្រមោលនៅយើងចង់បានវាជាលក្ខណៈ
ក្របរបៀបនេះឬក៏យើងចង់បានលក្ខណៈជាប់របៀបនេះអញ្ចឹងគឺយើងអាចសេរីវាបានហើយយើងចុចអូខេមកអូខេអញ្ចឹងតើតើជាមួយនឹងការដាក់ទៅលើ object គឺมันពិបាកទេអ្វីសំខាន់គឺយើងត្រូវមាន object មកហើយយើងអាចធ្វើការដាក់ fill ទៅលើ object បន្តមកទៀតគឺយើងគ្រាន់តែធ្វើការ right click ហើយយើងយកពាក្យថា effect ហើយយើងយកពាក្យថា inner shadow គឺជាការដាក់ស្រមោលនៅផ្ទៃខាងក្នុងរបស់ object ហើយបន្តមកទៀតគឺយើងអាចធ្វើការសេរីទៅលើ option ដែលយើងចង់ដាក់ជាសេរីមុំសេរីចម្ងាយហើយសេរីទៅលើភាពច្បាស់ហើយយើងចង់សេរីទៅលើ noise ហើយយើងសេរីទៅលើ shock ចង់ឲ្យវាដិតខ្លាំងឬក៏តិចអីយើងអាចសេរីវាមកហើយនឹង size ជាយើង click លើវាអានេះគឺពណ៌បងប្អូនអាចដូរពណ៌បានអានេះគឺជា option នៃការលាយពណ៌ហ្នឹងយើងអាចយក normal គេវាចាប់ពណ៌ឲ្យពណ៌ស្រមោលហ្នឹងគឺបើយើងរើសវាពណ៌នេះផ្កាឈូកអញ្ចឹងបើសិនបើយើងរក normal គឺវានឹងដាក់ពណ៌ស្តៀងពណ៌ផ្កាឈូករបស់យើងតែបើយើងយក multiply គឺវាលាយគ្នាបញ្ចូលហើយយើងយកគេទីដូចជា screen យើងអាចរើស option ច្រើន overlay soft line ហើយដូចជាគេទៀតដូចជា dark can នេះគឺយើងអាចរើសមកឥឡូវខ្ញុំយក multiply វិញមកហើយចុច OK